ឲ្យមុតជាតីមេត្រីដឹងការពិតហើយរឿងយកកូនប្រុសអាយុ7ខួប plong ចូលក្នុងផ្ទះសំណាក់នោះចាថាតើរឿងពិតបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាភេបមន្តិលសង្ស័យជំនាញរឿងរ៉ាវក្មេងប្រុសអាយុ7ខួបដែលមកចាស់ផ្ទះសំណាក់យីហោ Sky Leap នៅទាំងសាលាសង្កាត់នឹងប៉ុស្តិ៍នគរបាលចោមចៅទី3 ឲ្យជួយដឹងឮកាលពីវេលារោសៀលថ្ងៃទី9ខែមករាឆ្នាំ2023នោះដោយអះអាងប្រាប់ថាមានស្ត្រីពុំស្គាល់អត្តសញ្ញាណម្នាក់បានយកកូនទៅ plong ចូលក្នុងផ្ទះសំណាក់របស់គាត់ហើយពេលនេះការពិតត្រូវបានលាតត្រដាងហើយតាមពិន្ទុខ្មែងប្រុសតូចខាងលើគឺជាចៅបង្កើតរបស់លោកយាយម្ចាស់ផ្ទះសំណាក់នោះសោះបានន័យថាគឺជាកូន របស់កូនប្រុសម្ចាស់ផ្ទះសំណាក់រូបនោះជាមួយស្ត្រីម្នាក់ដែលបានស្រឡាញ់គ្នាលួចលាក់៣ឆ្នាំកន្លងមកហើយប៉ុន្តែដោយសារតែកបរិ host នោះអត់ទទួលខុសត្រូវហើយស្ត្រីរូបនោះគ្មានលັດតិភាពចិញ្ចឹមកូនទៅសម្រេចចិត្តយកកូនយកទៅទុកឲ្យខាងប្តីជាអ្នកចិញ្ចឹមតែប៉ុណ្ណោះ ក្រោយពីទទួលបានដំណឹងថាខ្លួនជាអ្នកយកូនទៅប្លង់ចោលក្នុងផ្ទះសំណាក់បែបនេះបានធ្វើឲ្យស្រ្តីម្នាក់ដែលត្រូវជាម្ដាយបងកតរបស់ក្មេងប្រុសខាងលើទ្រាំមិនបាននាងក៏បានធ្វើដំណើរទៅកាន់សាឡាសង្កាត់ចោមចៅទី3ខណ្ឌពោសែនជ័យរាជធានីភ្នំពេញនៅវេលាព្រឹកថ្ងៃទី10ខែមករាឆ្នាំ2023ដើម្បីប្រាប់ការពិតជូនដល់អាជ្ញាធរបានដឹងនិងស្រាយចងល់មហាជនសប្តាហ៍ថ្ងៃនេះ ស្រ្តីរូបនោះស្នាក់នៅភូមិមាសាសសង្កាត់ចរាំងចម្រេះមួយខណ្ឌឫស្សីកែវរីខ្នីភ្នំពេញហើយនាងពំបានប្រាប់ឲ្យដឹងអំពីអតៈសញ្ញាណរបស់នាងឡើយនាងបានសម្លាក់បាំងឈ្មោះយ៉ាងដាច់ខាតនៅចំពោះមុខអាជ្ញាធរសង្កាត់ចោមចៅ3នាងបាននិយាយថាក្មេងប្រុសខាងលើមានអាយុ9ខែគឺជាកូនប្រុសបង្កើតរបស់នាងជាមួយបារះម្នាក់ដែលមានឈ្មោះថាឡាទីឡេងដែលជា កូនប្រុសរបស់ម្ចាស់ផ្ទះសំណាក់ Sky Leap នោះតែម្ដងនារីរូបនោះបានរៀបរាប់បន្តទៀតថារូបនាងនឹងបរស់ឈ្មោះឡាទីលេងបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធលួចលាក់ដោយពុំបានរៀបការរយៈពេល3ឆ្នាំមកហើយនឹងមានកូន2នាក់គឺក្មេងប្រុសអាយុ9ខែនោះគឺជាកូនទី1ចំណែកកូនទី2កំពុងមាននៅក្នុងពោះបាន7ខែហើយការពិនិត្យអេកូគឺជាកូនស្រីថែមទៀតផងប៉ុន្តែនៅចុងក្រោយនេះ ស្នេហាបានប្រឆារស់មិនចេះសំរងនឹងគ្នាសោះរហូតឈានដល់ការបែកបាក់គ្នាស្រ្តីខាងលើបានបញ្ជាក់បន្ថែមទៀតថាប្តីអត់ខាន់ស្លារបស់នាងមេអ្នកនោះពុំមាននៅកំឡោះឬក៏ពស់្មៃនោះទេតាមពិតគាត់មានប្រពន្ធនឹងកូនរួចទៅហើយតែមកស្រឡាញ់យកនាងធ្វើជាប្រពន្ធចុងមិនតែប៉ុណ្ណោះពេលនៅជាមួយគ្នាជាប្តីប្តីរូបនោះក៏ទៀមទេចង់ឲ្យនាងបង្កើតកូនឲ្យពេលដឹងថានាងមានផ្ទៃពោះ គឺឲ្យនាងຕົកមិនឲ្យយកចេញទេប៉ុន្តែពំដាលទទួលខុសត្រូវអ្វីទាំងអស់ដោយសារតែបែបនេះទៅនឹងទីបំផុតនាងក៏បានសម្រេចចិត្តយកកូនប្រុសរូបនោះទៅប្រកលឲ្យប្តីជាអ្នកចិញ្ចឹមបីបាច់ថែរក្សាពុំមិនយកទៅ plong ចោលនោះឡើយ នៅក្នុងពេលនោះនាងក៏បានសំណូមពរទៅកាន់អញ្ញាធិការធនសង្កាត់ចោមចៅ3ឲ្យជួយសម្រ ap សម្រួលធ្វើយ៉ាងណាឲ្យប្តីរបស់នាងចិញ្ចឹមកូនឲ្យបានល្អជាពិសេសមិនត្រូវបដិសិទ្ធនាងមិនឲ្យជួបកូនឡើយប្តីត្រូវតែអនុញ្ញាតឲ្យនាងបានជួបបានលេងជាមួយនឹងកូននៅពេលដែលធំដឹកក្តីចង់ទៅលេងនាងជាម្ដាយផងដែរ ដោយឡែកអាញាធរសង្កាត់ចោមចៅទី3ក៏បានទទួលយកសំណើរបស់ស្ត្រីខាងលើនោះហើយឆ្លើយតបថាអាញាធរនឹងអញ្ជើញភៀកគីទាំងពីរទៅដោះស្រាយនៅពេលក្រោយគូរំលឹកឡើងវិញថានាងប្រាប់ម្ចាស់ផ្ទះសំណាក់ថាគូនខ្ញុំដេកហើយខ្ញុំទៅក្រាំងមួយផ្លែនបាត់រហូតមិនឃើញមកវិញ ជាតាមពុតរឿងដែលលោកយាយម្ចាស់ផ្ទះសំណាក់ដែលថាមានរីមិនស្គាល់អត្តសញ្ញាណយកកូនប្រុសតូចមក plong ចូលនៅផ្ទះសំណាក់គាត់ដោយប្រាប់ថាទៅក្រៅមួយផ្លេតបន្តិចទៀតមកវិញហើយឲ្យបដាំជួយមើលក្មេងផងហើយបាត់មិនត្រឡប់មកវិញនោះគឺតាមពុតលោកយាយខាងលើគឺជាលោកយាយម្បកតរបស់ទីរក់ក៏ដូចជាកុមាររូបនេះដែលគាត់មានអាយុមិនទាន់ដល់មួយខួបផង ចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា